បាទបងប្អូននេះឆ្លើយបាន3គ្រាប់បើបងប្អូនណាត្រូវការយកទៅចិញ្ចឹមទុកបូលឬក៏ចិញ្ចឹមទុកធ្វើជាធ្នាក់ក៏បានដែរមានឆ្លើយ3គ្រាប់បងប្អូនឆ្លើយនេះអាអាលើនេះអឺអាលើនេះសំឡេងធំមានប្រកបអីមួយមួយ អាក្រោមនេះអាកដាលនេះសំលេងញាប់អាហ្នឹងបើសិនជាកើតជាធ្នាក់ទៅលេងដីក៏បានដែរបងប្អូនអាកដាលហ្នឹងហើយតែបោះអាអាឆ្លើយខាងក្រោមនេះចុះមកឆ្លើយដាក់គេដាក់ឯងមកអាហ្នឹងបានមុនគេចុះមកឆ្លើយដាក់គេដាក់ឯងអាឆ្លើយខាងក្រោមនេះតែចំណែកអាកដាលនេះសំលេងញាប់ចែបងប្អូនសំលេងញាប់ សម្រាប់បងប្អូនយកទៅចិញ្ចឹមទុកបូលស្ដាប់អានលើនេះអឺសំឡេងធំតែរឿងវេលហើយក៏មិនវេលមួយមួយដែរបងប្អូនណាអានេះនៅលើចុងឈើបូលសំឡេងធំហើយក៏រឹបដែរសម្រាប់បងប្អូនចង់ចិញ្ចឹមបូលអីឲ្យព្រោះស្ដាប់នៅផ្ទះបាទបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទឬក៏ Telegram នៅខាងក្រោមស្រាប់បងប្អូន តែបងប្អូនអានេះបងបងប្អូនត្រូវការតាក់ទងមកឲ្យ free នេះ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 អាក្រោមគេពួកអាឆ្លើយនេះអាហ្នឹងអាហ្នឹងអាចឆ្លើយណាអាចឆ្លើយតែបើពីខាងលើបងប្អូនត្រូវការតាក់ទងមកបាទធូធូថ្លៃទេអត់ថ្លៃទេបងប្អូនសម្រាប់ចែកជូនបងប្អូនចង់ចិញ្ចឹមស្ដាប់នៅផ្ទះសំឡេងសិតមិនធម្មតាវាញាប់ ហើយលឺអានេះធំក៏លឺដែរតែរៀងរៀងវេលតែបើអាក្តារនេះកម្រនឹងជួបហ៎សំឡេងដែលល្អបាទទីធ្លាយវាសមរម្យនឹងដាក់ដែរបងប្អូននេះដាំស្មាច់មកទៅណាវាក្ពាកនេះដាំថ្នោតវាអាចមើលឃើញធ្នាក់ហើយ ទីធ្លាបងប្អូនបាទចង់ជម្រាបប្រាប់បងប្អូនតែប៉ុណ្្នឹងទេបើត្រូវការចង់បានឆ្លើយយកទៅចិញ្ចឹមសំឡេងល្អល្អអាចតាក់ទងមកបាទមានលេខទូរស័ព្ទខាងក្រោម Telegram ក៏បានដែរបងប្អូនអរគុណជួបគ្នាថ្ងៃក្រោយបងប្អូនជម្រាបលាសុខសប្បាយ។